ថ្ងៃហ្នឹងពិបាកចិត្តដល់ហើយរឿងសក់គ្មានសំណើមស្ងួតប៉ោងហើយជ្រុះច្រើនទៀតប្រើសាប៊ូគ្រប់ផលិតផលឯនៅតែអត់ត្រូវហើយស្នាដៃនារីខ្មែរលក់សាប៊ូតាអូសភាពសក់នេះដូចខ្ញុំទៀតប៉ោងអត់មានសំណើមអូសាប៊ូនេះមានអត្ថប្រយោជន៍ច្រើនតាអូសា order សិនអូតែប៉ុណ្្នឹងណាបានសក់ស្អាតដូចគេហើយមានសង្ឃឹមហើយកន្លងមកដោយសារតែនាងខ្ញុំប្រើប្រាស់សាប៊ូតាមទីផ្សារក៏ដូចជាប្រភេទតាមអនឡាញដែលគ្មានប្រភពគ្មានម៉ាកច្បាស់លាស់ទៅធ្វើឲ្យនាងខ្ញុំមានសក់ដែលបែកចុងមិនរលាស់ថែមទាំងសំពងថែមទៀតផងដូច្នេះហើយទើបនាងខ្ញុំជ្រើសរើសសាកល្បងប្រើជាមួយនឹងឈុតសាប៊ូ NOKS ទើបធ្វើឲ្យនាងខ្ញុំទទួលបានលទ្ធផលល្អជាទីគាប់ចិត្ត អាកំបាំងស្រស់ស្អាតរបស់នាងខ្ញុំគឺបានមកពីឈុតសាប៊ូ NLKS ប្រសិនបើអ្នកទាំងអស់គ្នាចង់បានផលិតផលទាំងអស់នេះកុំភ្លេចតាក់ទងមកកាន់ page នេះផងណាចា៎។